Thank you.
Thank you.
Thank you.
សូមមេត្តាកុំឲ្យជួយនៅលើចាន់ដីណាបាទចាសសូមអញ្ជើញសូមអស្ម័យឲ្យសូមអញ្ជើញចូលមកខាងក្រោមហើយក៏សូមអនុញ្ញាតជំរាបជូនដល់បងប្អូនបងប្អូនទូទាំងបងប្អូនដែលលេងបាញ់ទឹកចាក់ទឹកណាសូមមេត្តាកុំបាញ់មកលើវេទិកាកិត្តិយសដោយសារយើងមានចរន្តពីសិលីមានធំតាំងនេះអញ្ចឹង